DKHA ដូចជា Coca-Cola ឯជាដើម ANZ ឯជាដើមដែល កំពុងតែមានវត្តមាននៅក្នុងប្រទេសកម្ពុជាយើងហើយខ្ញុំចេះភាសាបរទេសដល់ទៅ 2-3 ខ្ញុំនៅតែប្រើខ្មែរសុទ្ធបាទខ្ញុំរងថ្ងៃនេះ២រយអ្នកជាងគឺប្រើខ្មែរសុទ្ធហើយយើងធ្វើបានផលយ៉ាងល្អហើយគ្មានហេតុផលអីយើងត្រូវយកបរទេសទេបាទចំណុចទី២តាក់ទងជាមួយនឹងវប្បធម៌និងប្រពៃណីមនុស្សដែលមានវប្បធម៌ដូចគ្នាប្រពៃណីដូចគ្នាយើងស្រួលយល់គ្នាណាស់បាទយើងស្រួលន
มหุ่นกวดทมนั่งคือกวดตังปีกวดเทือมาแล้วคือกวดเมียนรบโรยชนะมาให้จากอันนี้บางท้ายอ่อยเคยทาเนี่ยบรรตอเวนบอลตีคือกวดเมียนสักดาหนุปุลคือกวดเมียนติบกศลกวดเมียนปัจจัยกติจำเนียงจำเนกครุบกรอนดำใบหมอกใจจำเละดาวโกนขมายยืนต่างอักเนียดำใบเทืออ่อยปฏิชีตยืนริจมราบานให้ยืนดังต่างอักเนียทาเนื้อขนมอาเซียนยืงปฏิในคางจุ่มเป็นสเตปบอลที่ต่างอ๋อยังสเตปบายสเตปหนึ่งเนี่ยดักนอนหนึ่งโจมอดาปฏิกรรมจียืงแต่งอ๋อนี้ได้สายได้สาแต่วินิยุกตุนได้เนื้อขนมสก๊สับไงมันครุกรอนที่คือปฏิกรรมจีเท่าคาเนี่ยวินิยุกตุนมาปีคางบอลที่ทำเพียดโดยจีปฏิจิตคางโดยจีปฏิจันไอจีดามโดยฉะนั้นยานาก็เนี่ยดักนอมบรรตอเวนบอลติละอจึงกัมพูชียังได้โดยเชียกรมหุ่นลุงองยาจมเตียวลิมชิวหัวในดับบอลเซตกันพิเศษก็กดปราบบอลติได้แต่อันนี้ยังเมื่อเคยท่าคือสักแต่กรมหุ่นแต่ทมทมให้โชคใจให้ยังเคยท่าสับไงครูอังเล่ก็เพียจานคือเมาปีบอลติยิจจานแต่อันนี้คือยังจองบังหายทากัมพูชีมันอายขวบานบอลติบอลติคืออายโจมมาใจผมเลยอายโจมมาช่วยดาวโกนขมายยังกดมาทเวกาคือกดอันมีนปักปุ่นนิยมกดอันมีนกรูซานนิยมกดดังปีตัวในตีระบกวันทเวอย่างไม่ดำใบอ้อยสำรักกูดาวระบกกระมุนแต่แฟนการระบกกระมุนทเวดักเมาหมัดชั่งเท้าบานจำเนงประประมาณเท้ามาบังหายปีละแต่พอทเวอย่างนั้นดำใบอ้อยวิมีนดำลาเพียบคือบอลเต้คือกวนอัดแคร์ปีเรื่องปะปูไอเดคือกวนกึศปีเรื่องกูเล่าบาลโลบอกกวนนำไปเอากรมหุ่นบานจุกใจบ้างสมกุลจ้าเชื่อมต่อตีนี้ยุ่งเชียนโจดาวแวะตีปีมันเข้าไปแวะมนเต้คือจีแวะสู่ฉลายให้แวะนี่เนี่ยสู้คือสู้มันเอาเลือดปีมวยเนี่ยตีให้เนี่ยฉลายนั่นก็ฉลายมันเอาเลือดปีใบเนี่ยตีจังส่งไปกับจนคางแต่เดซ้ายดาวในสมนุนมนจ้าโอ้ยนิคชมส่งไปจันแต่ถ้าแวะนี่ยังอาจสู้บ้านมันเนี่ยปีสมนุนดาวยุ่งทำมวยสมนุนดิเตเต้จ้าจังส่งไอ้มันเนี่ยปีสมนุนจ้าโอเคยุ่งมาส่งสู้ลูกสมบัติได้จีได้กูประกูระบอกย่อมทาลูกสบัดได้เคยได้ทากรมหุ่นบอลติได้เนบันตอเวนบอลติทมทมเนื้อเลือดสกอลูกนี้แต่งพร้อมแต่งเนื้อขนมปฏิกรรมยืนนี้บานดูจบดอยขาดบังได้เด้สมนุติมวยบ่าสมนุติปีจังสู้ลูกสบัดทาสับไงนี้ตาเมียนปิจิจุนเมียนกรมหุ่นจิจานกับพุ่งแต่สหการรอซีชมวยบอลที่ให้ก็พุ่งแต่สเต็ปบายสเต็ปรีบจอมคลุ้นดำใบทุ่มไม่เมียนบอลที่มาดังน้องดำใบไพลับโดกาเกตพลับโดสกามเพียบหนึ่งพลับโดลัดพอลแล้วตาปิจิจุนยึงประมาณเพียร้อยกว่ากับพุ่งแต่จองโดลางตึงคังเนี่ยบรรดาเวียนบอลติดำใบเพื่อกรมพลกัดจุกใจโดยแต่กรมพลจับพลในรอบร้อยชั่งน้ำกรมพลใบนั่งบ่าอาคุณบ่าสมอาคุณนะให้ชมกฐาในปีละแดนยืนดีเยี่ยชมพลเนี่ยได้มันลื้อบ่ายังไอ้ดีเยี่ยกอดลื้อปัตย์ในปีได้ยืนดีเยี่ยเนี่ยได้มันจังลื้อปัจเจียปิบะนั่งเอากอดลื้อนะปัตย์คณะกรรมการในปีนี้ประกอบจีบานลื้อใช่ป่ะในขนมปักไม้ปีโปรบานโจรวมได้โปรเออันสัตบ้านโลกในตีนี้นั่นแหละนะคือโลกบ้านท่าขมายเยอะจับนำปีดำนายธรรมดาไอ้เล้าตะลังจุ่มนู่ขนมดำนายทมให้บอร์ดเต้ตะบานเชิงตัวเป็นอ๋อนั่งกรมหุ่นเออันสัตแมนกรมหุ่นลงสลบที่เราคุ้มสมยุโรปใช่ปะบ้าให้บัตรเซนเจอร์ลูกครูสระดับเหมือนต้อนยมเหมือนปเจ้าปนังแต่จะอายตอนเฮ้ยนะบ้าตีปีขยมจองเป็นเจ้าปราบลูกครูท่ากรมหุ่นทมได้บานดูหรือลงในสลบขมายนี่เหมียนนะตีมวยกรมหุ่นเนสเลบาดบานดูหรือลงตั้งปีชั่นนำปีปอนปีบ่าคือดาวซาแต่โรคไม่ในปีนุกไม่ยังเอาตอนชาติมันอายมันตอนบรรโตเวนจุ่มลูกบอลเตปานจังเกสมรจัดบัดไอเหล่านี้บอลเอเนสเล่แต่ได้ตั้งเตรียมโจจิตไม่ในปีเด็กไม่มีทุนเทียนมันอายเทวกาบานตีปีคือกรมพลเชลและกรมพลเปรียงแต่เนี่ยมวยต่อทมบ่มพดเลยปีพบโลกต่อบานดูในสกุลไม่ในได้บ่าดาวซาแต่ในปีนุกคือทำมันมีทำไมได้มีสมัติพิบอายจุ่มลูกบอลเตปานให้ปลาบอลเตปต้องส่งไปไกลนะ
បាទហើយលោកគ្រូក៏ពិតបើសិនជាលោកគ្រូឆ្លាតខាងចំនួនប្រហែលជាលោកគ្រូត្រូវគិតថាការប្រើខ្មែរចំណេញជាងការប្រើបរទេសឆ្ងាយណាស់បាទមិនត្រឹមតែមានប្រសិទ្ធភាពទេគឺមានប្រាក់ចំណេញច្រើនណាស់ហើយលោកគ្រូថាឲ្យលោកគ្រូទៅយល់ថាប្រសិទ្ធភាពនៃអាជីវកម្មគឺកើតចេញពីប្រសិទ្ធភាពថ្លៃដើមមុនគេយើងហៅ cost effectiveness ហើយនេះគឺជាយើងដែលត្រូវរៀនសូត្រទាំងអស់គ្នាហើយបើសិនជាយើងមិនរៀនសូត្រពីមេរៀននេះទេហើយលោកគ្រូគាត់ទៅយកអំណះអំណាងក្រុមហ៊ុនបរទេសមកគិតថាបរទេសមកគេចង់យកបរទេសគ្នាគេមកមិនមែនទេការផ្ដបរទេសជាពិសេសលោកគ្រូលើកក្រុមហ៊ុនជប៉ុនមិញនេះជប៉ុនហេតុអីបានជួយខ្មែរច្រើនជាងគេធំជាងគេមិនក៏ក្រោយចូលមកស្រុកខ្មែរមែនទី1ជប៉ុនចង់ឃើញស្ថិរភាពនយោបាយគ្រប់គ្រាន់ទី2ជប៉ុនមិនចង់ចូលមកយកជប៉ុនមកទេពីព្រោះថ្លៃណាស់ហេបាទប្រើជប៉ុនម្នាក់ប្រើខ្មែរ20នាក់លោកគ្រូហេបាទណាប្រើខ្មែរ20នាក់ហើយយើងគ្រូលោកគ្រូមិនបាច់គិតអីច្រើនយើងគិតមើលធ្វើតែក្រុមហ៊ុនណាធំជាងអេស៊ីដារាល់ថ្ងៃដែលមានទ្រព្យជាង4000លានដុល្លារនេះលោកគ្រូគិតមើលបាទហើយហេតុអីបានជាគេប្រើបរអីប្រើអីមនុស្សក្នុងស្រុកបាទមិនត្រឹមតែប៉ុណ្្នឹងទេគេបណ្ដោះមនុស្សផ្ទៃក្នុងទៅទៀតហេតុអីគឺជាមធ្យោបាយមួយក្នុងការរក្សាថ្លៃដើមណានៅក្នុងការរក្សាថ្លៃដើមហើយព្រឹកមិញគឺថាខ្ញុំចង់ឆ្លៀតឆ្លើយចំនួនអីមិនអាច AC ដាបន្តិចគឺថាជាពោះបងខាង K អី KLSM ហ្នឹងណាដែលថា AC ដាធ្វើខ្លួនយ៉ាងម៉េចក៏ពិតស្រួលណាស់លោកគ្រូទេបាទនៅពេលដែលបុគ្គលិកដែលមានតម្លៃខ្ពស់ចេញទៅចំនួនដែលបុគ្គលិកឡើងមកថ្មីគឺការពិតក្រុមហ៊ុននឹងចំណេញជាស្វ័យប្រវត្តិណាបាទចំណេញជាស្វ័យប្រវត្តិហើយលោកគ្រូដែលសួរខ្ញុំគួរតែយល់ពីរឿងនេះឲ្យច្បាស់លាស់បាទចាអរគុណសូមបេក្ខជនខាងគាំទ្រសួរសំណួរតបវិញហើយបន្តមកចាំបេក្ខជនបដិសេធផ្ដើមនៅសំណួរទី2របស់ខ្លួនម្ដងទៀតចាបាទសូមអរគុណមែនតើទៅខ្ញុំក៏អាណិតគាត់ដែរដោយសារតែការស្រាវជ្រាវរបស់គាត់ទាក់ទងជាមួយនឹងស្ថានភាពសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាគាត់នៅតិចពេកម្ល៉េះហើយមិនដឹងជាយកដែនក្រុមហ៊ុនណាក្នុងខ្នាតសេដ្ឋកិច្ចមួយណាលើកមកជាឧទាហរណ៍ទេព្រោះចំនួននេះវាពាក់ព័ន្ធមួយសេដ្ឋកិច្ចខ្លាំងពេកហើយទាមទារអ្នកដែលមានខួរក្បាលសេដ្ឋកិច្ចខ្លាំងណាស់បានអធិប្បាយបានបាទបាទពូលោកគ្រូគាត់តែលើកឧទាហរណ៍ក្រុមហ៊ុនបរទេស1 2វាភាគតិចណាស់លោកគ្រូលោកគ្រូគិតថាសំបីតែនៅស្រុកជប៉ុនបាទសហគ្រាសខ្នាតតូចនិងមធ្យមតំណាងឲ្យ 97% នៃសេដ្ឋកិច្ចជប៉ុនបើសិនជានៅស្រុកខ្មែរវិញសហគ្រាសខ្នាតតូចនិងមធ្យមអាចតំណាងឲ្យ 99% នៃសេដ្ឋកិច្ចខ្មែរអញ្ចឹងបើសិនជាសហគ្រាសខ្នាតតូចនិងមធ្យមតំណាងឲ្យ 99% នៃសេដ្ឋកិច្ចខ្មែរខ្ញុំសួរលោកគ្រូចេះសហគ្រាសខ្នាតតូចនិងមធ្យមណាដែលមានលទ្ធភាពទទួលបរទេសហើយបើជួលតាមលោកគ្រូមានន័យថាគេត្រៀមតលលំអញ្ចឹងលោកគ្រូដឹងថាហ្នឹងលលំគ្រូប្រាប់គេឲ្យធ្វើអត់សូមអរគុណចាសសូមជើញឆ្លើយចាសអរគុណសូមសំណួរម្ដងទៀតបាទអញ្ចឹងចង់ជួលបរទេសស្ដាប់តែខ្មែរនិយាយស្ដាប់មិនបានផងការពិតខ្ញុំអាណិតគាត់ប៉ុន្តែយើងមិនអាចធ្វើល្អបានបើខ្ញុំបញ្ជាក់ពីខាងដើមហើយកាលណាខ្ញុំធ្វើល្អគឺខ្ញុំនឹងធ្វើអក្រក់ចំពោះ idol ដែលកម្មគ្រប់គ្រងពូឈ្មោះសំសម្បត្តិនេះលបីណាគេបាទគេតាំងនាំឈុនលបីផ្កាប់ចានខ្ញុំលបីផ្កាចានពីព្រោះខ្ញុំអត់ចង់ផ្កាប់ចានផ្កាប់ឆ្នាំងទេចឹងណាបាទពួកយើងត្រូវការឲ្យសេដ្ឋកិច្ចនេះរស់អញ្ចឹងហើយបានជាខ្ញុំគិតថាយើងត្រូវតែគ្រប់គ្រងបាទលើប្រធានបទដែលថាខ្មែរបាទជាតិសាសន៍ខ្មែរគឺថាបន្តវិញនៅក្នុងក្រុមហ៊ុនគឺល្អណាស់ហើយលោកគ្រូសេដ្ឋកិច្ចខ្មែរបាទ SME សហគ្រាសខ្នាតតូចនិងមធ្យមតំណាងឲ្យស្ទើរតែ 99% នៃសេដ្ឋកិច្ចជាតិហើយលោកគ្រូគិតមើលបើសិនជាគេធ្វើតាមលោកគ្រូយកបរទេសមកប្រើឲ្យម៉េចបាទហើយលោកគ្រូទៅពេញក្រុមហ៊ុន1 2ហ្នឹងគ្រូអាចរស់បានអត់អាចធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនបានអត់ហើយបើសិនជាយកអនុសាសន៍នេះទៅប្រាប់បដិញ្ញាគណៈរដ្ឋមន្ត្រីហើយគេមិនទទួលទេគ្រូបាទផ្ដាល់ជាសំណួរជូនគាត់ចាបាទខ្ញុំជួរនឹងតែបាទប្រធានបទយើងថ្ងៃនេះគឺបាទអ្នកបន្តវិញបរទេសហើយនឹងខ្មែរយើងមួយណាល្អជាងខ្ញុំគិតថាល្អជាងប៉ុន្តែគាត់សួរខ្ញុំក្នុងន័យសេដ្ឋកិច្ចទៅវិញណាកន្លែងហ្នឹងគាត់ចង់មិនចង់គាត់មិនមែនឡើងមកដើម្បីចែករំលែកបទពិសោធន៍ទេគាត់ឡើងមកហ្នឹងគាត់ចង់យកឈ្នះយកចាញ់អញ្ចឹងខ្ញុំគិតថារឿងរបស់
រំលឹកទុកឲ្យរំលឹកដល់ក្រោយខ្ញុំសូមបង្ហាញថាសប្ដថ្ងៃនេះគាត់និយាយថា 99% ដែលខ្មែរយើងជួលខ្មែរយើងខ្ញុំសូមបង្ហាញថា99%ខ្មែរយើងតើតើក្រុមហ៊ុនដែលមានអាយុកាលវែងយើងរាប់ទៅមានប្រមាណភាគរយនៅក្នុងហ្នឹងហើយយើងក៏មើលឃើញដែរថាប្រទេសកម្ពុជាយើងដែលយើងមានសមរណកម្មអាស៊ានសប្ដថ្ងៃនេះដែលយើងសហការជាមួយនឹងបរទេសជាច្រើនដូចជាប្រទេសម៉ាឡេស៊ីដូចជាថៃវៀតណាមឯជាដើមគេមកវិនិយោគទុនស្រុកខ្មែរគេតែងតែពំនាំអ្នកបន្តវិញគេមកដើម្បីមកធ្វើកិច្ចការងាររបស់គេផែនការរបស់គេខ្ញុំគិតថាក្រុមហ៊ុនបរទេសមួយមួយដែលគេបានឆ្លងទ្វីបចូលមកដល់ស្រុកខ្មែរយើងគឺមិនមែនជារឿងធម្មតាទេសប្ដថ្ងៃនេះយើងឃើញថាក្រុមហ៊ុនបរទេសដែលជាច្រើនដែលកំពុងវិនិយោគទុននៅស្រុកខ្មែរបើប្រៀបធៀបនៅក្នុងប្រទេសកម្ពុជាដែលក្រុមហ៊ុនធំគឺបរទេសច្រើនជាងកម្ពុជាកម្ពុជាយើងមិនទាន់មានច្រើនទេទាំងអស់នេះដោយសារតែសក្តានុពលពួកគាត់កំពុងតែរៀបចំផ្លាស់ប្ដូរពីបញ្ហាក្រុមហ៊ុនដែលជាក្រុមហ៊ុនគ្រួសារផ្លាស់ប្ដូរមកក្រុមហ៊ុនខ្លាយទៅជាស្តង់ដារវិញ step by step គាត់ត្រូវការពវេលាត្រូវការអីច្រើនដើម្បីជួលដល់បរទេសហើយខ្ញុំគិតថាបរទេសគាត់មានបទពិសោធន៍ច្រើនឆ្នាំគាត់តែងតែពំនាំយកមកដើម្បីធ្វើយ៉ាងម៉េចឲ្យក្រុមហ៊ុនគាត់រីកចម្រើនប៉ុន្តែទន្ទឹមនឹងឲ្យក្រុមហ៊ុនគាត់រីកចម្រើននោះគឺគាត់ឲ្យកម្ពុជាយើងបានចេះដឹងកូនខ្មែរទាំងអស់បណ្ដុះឲ្យកូនខ្មែរបានចេះដឹងទាំងអស់នោះហើយដែលជាសក្តានុពលដែលយើងឲ្យបរទេសមកបន្តវិញគឺគាត់ចៃរំលែកអ្វីដែលថ្មីបច្ចុប្បន្នតិចណូឡូជីដែលថ្មីនៅលើពិភពលោកដូចជា Facebook អីជាដើមយើងចង់តាក់ទងគ្នាឥឡូវគឺយើងតាក់ទងគ្នាតាមរយៈ Facebook អីជាដើមទាំងអស់នេះគឺបានហូរចូលមកដល់ប្រទេសកម្ពុជាយើងយ៉ាងច្រើនសន្ធឹកសន្ធាប់រួមទាំងបច្ចេកវិទ្យានិងសម្ភារៈមួយចំនួនច្រើនដែលយើងកំពុងតែពឹងផ្អែកលើបរទេសជាច្រើនមិនថាតែអ្នកបន្តវិញទេសូម្បីតែអាជីវកម្មសូម្បីតែរបស់របរប្រើប្រាស់សូម្បីតែតើតោងនឹងរបៀបដឹកនាំរបៀបចែករំលែកគ្រូមកបង្រៀនបណ្ដុះបណ្ដាលក៏បរទេសកំពុងតែបានបញ្ជ្រាបចូលមកដល់ឃើញថាទីផ្សារកម្ពុជាយើងកំពុងតែមានតម្រូវការបរទេសដើម្បីឲ្យចូលមកហើយរដ្ឋាភិបាលក៏បានមើលឃើញយ៉ាងច្បាស់ថាត្រូវការបរទេសទាំងនេះហើយដែលធ្វើឲ្យរដ្ឋាភិបាលមានសមាហរណកម្មអាស៊ានកម្ពុជាទៅក្នុងប្រទេសអាស៊ានទាំងអស់បាទសូមអរគុណចាសសូមអរគុណសូមបន្តនៅសំណួរចុងក្រោយរបស់បេក្ខជនបដិសេធសួរទៅកាន់បេក្ខជនខាងគាំទ្រចាជាសំណួរចុងក្រោយសំណួរទី2មិញណាចាបាទចាខ្ញុំចង់សួរសំណួរទី2របស់គាត់ថាគាត់ឃើញទេថាបរទេសសប្ដងៃមកវិនិយោគទុនស្រុកខ្មែរហ្នឹងគឺច្រើនមែនទែនដូច្នេះតម្រូវការរបស់អ្នកបន្តវិញនៅកម្ពុជានេះវាមិនគ្រប់គ្រាន់ដើម្បីធ្វើឲ្យបរទេសគាត់ទុកចិត្តបានទេគាត់ដាក់លុយរាប់លានមកនេះថាតើគាត់គួរតែចំណាយដើមទុនប៉ុណ្ណឹងហើយគាត់មើលឃើញទីផ្សារអញ្ចឹងតើកើគាត់គួរតែយកបរទេសគ្នាគាត់មកបន្តវិញឲ្យដឹកនាំឬក៏គាត់សម្រេចចិត្តយកខ្មែរយើងបាទសូមអរគុណបាទអរគុណកាពិតខ្ញុំជឿថាគូទី3គូទី4នៅឡើងមកគឺថាសូមឲ្យមានការប្រយ័ត្នប្រយែងពីព្រោះនៅពេលដែលយើងសួរមានពេលខ្លះសំណួរនោះជាចម្លើយហើយយើងដូចជាបានឆ្លើយឲ្យគេបាត់ទៅហើយអញ្ចឹងបាទពលលោកគ្រូសួរមកថាក្រុមហ៊ុនបរទេសដែលមកហ្នឹងបាទដោយសារយើងមានធនធានមនុស្សអត់គ្រប់អញ្ចឹងគេត្រូវការយកបរទេសមកអញ្ចឹងមាននេះតែគ្រូនិយាយភាគតិចហើយខ្ញុំនិយាយភាគច្រើនហើយឧបមាថាបើសិនជាគណៈកម្មការវាតម្លៃបន្ទុកច្រើនឈ្នះបន្ទុកតិចចាញ់មិនអញ្ចឹងហើយបើលោកគ្រូនិយាយភាគតិចទៅវាចាញ់ខ្ញុំបាត់ហើយគ្រូអ្នកជួយឆ្លើយខ្ញុំដែរហ្នឹងខ្ញុំចាំបាច់ឆ្លើយទៅអីទៀតមិនអញ្ចឹងហើយទី2មិញលោកគ្រូចោទសួរថាខ្ញុំអត់យល់ពីរឿងណាដែងដែងឡើងមកគឺថាតែចែកដើម្បីឈ្នះគេនិយាយពីរឿងណាដែងបន្តវេនជាតិសាសន៍ហើយនឹងបរទេសខ្ញុំបែរទៅជាលើកព្រោះកតាសេដ្ឋកិច្ចទៅវិញបាទលោកគ្រូទៅយល់ថាអញ្ចឹងក្រុមហ៊ុនគឺជាសសរទ្រូងរបស់សេដ្ឋកិច្ចបាទហើយបើមិនជាខ្ញុំមិនលើកបញ្ហាសេដ្ឋកិច្ចមកដើម្បីបំបីទៅជាក្រុមហ៊ុនមានន័យថាខ្ញុំមិនអត់ចេះទេផងហ្នឹងហើយមកឡើងធ្វើជាអ្នកប្រកួតប្រជែងនៅទីនេះមិនបានហើយទៅរកអ្នកបន្តវិញមិនបើខ្លួនឯងមិនដឹងថាវិញនឹងស្អីផងនោះហេបាទអញ្ចឹងការពិតខ្ញុំច្បាស់របស់ខ្ញុំអត់មានការភ័ន្តច្រឡំទេកុំច្រឡំថាខ្ញុំនិយាយមិនបានទៅយកសេដ្ឋកិច្ចមកនិយាយហើយខ្ញុំជឿថាគណៈកម្មការពិតជាយល់ច្បាស់រឿងនេះហេបាទពិតជាយល់ច្បាស់រឿងនេះ
បាទពីព្រោះកាលណាយើងនិយាយពីរឿងក្រុមហ៊ុនហើយលោកគ្រូតាក់ទងរឿងសមាហរណកម្មសហគមន៍អាស៊ានសមាហរណកម្មសហគមន៍អាស៊ានយើងគិតមើលឥឡូវនេះនៅពេលដែលគេចូលមកស្រុកយើងណាដូចខ្ញុំនិយាយក្រុមហ៊ុនជប៉ុនខាងដើមអញ្ចឹងលោកគ្រូគេនៅពេលដែលចូលមករាល់ថ្ងៃនេះគឺថាសម្លឹងមើលធនធានមនុស្សនៅក្នុងស្រុកនៅពេលដែលធនធានមានបានចូលបើមិនជាធនធានមិនមានគឺមិនចូលទេហើយជាពិសេសគឺថាបន្តិចទៀតយើងនៅមានក្រុមហ៊ុនធំធំច្រើនមកណាដែលស្គាល់ខ្មែរអានេះដោយសារតែខ្មែរយើងមានចំណេះដឹងហើយអញ្ចឹងទេក្នុងឱកាសចុងក្រោយនេះគឺខ្ញុំសូមប្រាប់ដល់ជាពិសេសពីបងប្អូនបាទនៅបងប្អូនឱកាសដែលបានប្រាក់ខែខ្ពស់ខ្ពស់គឺនៅពេលដែលក្រុមហ៊ុនបរទេសគេមករកយើងហ្នឹងហើយមិនមែនគេទៅរកបរទេសគ្នាគេទេបាទវាខាតយើងគិតមើលបរទេសមកទៅជួលផ្ទះឯនៅធ្វើប៉ាសពតបែកបត់ស្នាក់នៅសន្តិសុខការពារហូបចុកខុសយើងអ្នកបម្រើអូរឿងច្រើនណាស់ខ្មែរយើងរស់ដោយខ្លួនឯងចំណាយអស់តិចបាទណាចំណាយអស់តិចដូច្នេះគេឃើញធនធានមនុស្សយើងហើយបានគេចូលមកលោកគ្រូបាទហើយអញ្ចឹងគឺថាដោយសារអញ្ចឹងយើងតែចែកគ្នាឈ្នះចាញ់ថ្ងៃនេះមិនសំខាន់ទេលោកគ្រូប៉ុន្តែសំខាន់កាលណាយើងឡើងមកដល់វេទិកានេះលោកគ្រូអាចទៅជាអ្នកមនុស្សម្នាក់ដែលនឹងត្រូវផ្ដល់យោបល់ឲ្យគេហើយខ្ញុំបានផ្ដល់យោបល់ឲ្យក្រុមហ៊ុនទទួលបានជោគជ័យ4 5ក្រុមហ៊ុនដែរក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះហើយអញ្ចឹងខ្ញុំយល់ពីស្ថានភាពសេដ្ឋកិច្ចច្បាស់លាស់ណាស់បាទហើយយើងមិនអាចធ្វើប្រថុយបានទេណាហើយឥឡូវនេះគឺខ្ញុំគឺជាដើរតួជាសកម្មជនតែម្ដងក្នុងការកសាងធនធានមនុស្សដើម្បីចាប់យកប្រាក់ខែខ្ពស់បាទពីក្រុមហ៊ុនបរទេសដែលនឹងចូលមកហើយយើងឃើញមើលព្រឹកមិញបាទនាយកធនធានមនុស្សមកពីប្រមាណ4ស្ថាប័នធំសត្វតែខ្មែរទាំងអស់ហើយមិនត្រឹមប៉ុណ្ណឹងទេបាទដោយយ៉ាងណាវត្តគាត់ទៅរៀនថៃរៀនលាវតែមិនបានថាគេមិនដឹងការយើងហ្នឹងចា៎សូមអរគុណច្រើនដោយសារតែវគ្គសួរឆ្លើយនេះយើងមានរយៈពេលត្រឹមតែ15នាទីអញ្ចឹងបើសិនជាសំណួររបស់យើងវែងឬក៏ចម្លើយរបស់យើងវែងអាហ្នឹងអាស្រ័យទៅលើការលេខម៉ោងរបស់បេក្ខជនទាំងពីរអញ្ចឹងខ្ញុំសូមផ្ដល់ឱកាសឲ្យខាងបេក្ខជនគ្រប់គ្រងផ្ដល់នូវសំណួរដ៏ខ្លីមួយជូនទៅដល់បេក្ខជនខាងបដិសេធចា៎ដើម្បីឲ្យស្មើគ្នាចា៎បាទអរគុណណាស់ពីលោកគ្រូនិយាយពីរឿងក្រុមហ៊ុនដែលមានអាយុវែងបាទលោកគ្រូទៅគិតចេះក្រុមហ៊ុនដែលមានអាយុវែងដោយសារតែរដ្ឋាភិបាលគេមិនបានប្រឈមជាមួយការផ្លាស់ប្ដូររបបហើយខ្មែរយើងមិនមែនមានន័យថាខ្មែរមិនមានសមត្ថភាពទេក្រុមហ៊ុនខ្មែរដែលនៅមិនគង់វង្សទៅគង់វង្សរាប់រយឆ្នាំហិចបើរដ្ឋាភិបាលមិនទាន់បាន100ឆ្នាំផងហើយក្រុមហ៊ុនណាបាន100ឆ្នាំលោកគ្រូតែអញ្ចឹងលោកគ្រូជួយពន្យល់អានឹងតិចមើលចាសសូមចាសដែលលោកសម្បត្តិសួរថារដ្ឋាភិបាលមិនទាន់បាន100ឆ្នាំផងធ្វើម៉េចក្រុមហ៊ុនបានដល់100ឆ្នាំបានណាប៉ុន្តែប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលវ័យចំណាស់ទៅហើយយើងកសាងដល់អង្គរវត្តទៅហើយយើងមិនអាចនិយាយបានថាគ្រាន់តែជាភាពមានបញ្ហាសង្គ្រាមបន្តិចបន្តួចធ្វើឲ្យក្រុមហ៊ុននឹងវាបាក់បែកដែលនេះបានទេដែលខ្ញុំចង់បង្ហាញពីបរទេសដែលគាត់មានការគិតគូរវែងឆ្ងាយដើម្បីឲ្យក្រុមហ៊ុនមានស្ថិរភាពដើម្បីឲ្យគូប្រកួតប្រជែងទៅអនាគតរបស់នៅលើទីផ្សារនោះគឺផ្អែកទៅលើគោលការណ៍របស់បរទេសគឺគាត់តែងតែមកធ្វើវិនិយោគនៅស្រុកខ្មែរគឺគាត់តែងតែសម្លឹងឃើញថាទីផ្សារកម្ពុជាយើងគឺជាទីផ្សារមួយដែលមានសក្តានុពលដែលប្រទេសដែលកំពុងតែអភិវឌ្ឍប្រទេសដែលកំពុងតែត្រូវការទាំងអស់នេះហើយដែលធ្វើឲ្យរដ្ឋាភិបាលកំពុងតែបានផ្ដល់ឱកាសឲ្យវិនិយោគទុនបរទេសចូលមកជាច្រើនធ្វើឲ្យប្រជាជនយើងមានការងារធ្វើឲ្យកម្មករធ្វើឲ្យអ្នកធ្វើស្រែរហូតដល់នៅតាមភូមិឥឡូវហ្នឹងមានយាយជាច្រើនកំពុងតែមើលចៅទៅវិញហើយដោយសារតែក្រុមគាត់បានមកធ្វើនៅស្រុកខ្មែរនេះទាំងអស់នេះគឺបង្ហាញឲ្យឃើញថាបរទេសកំពុងតែចូលមកវិនិយោគទុននៅស្រុកខ្មែរហើយក៏កំពុងតែពំនាំនៅបច្ចេកវិទ្យាពំនាំទាំងថវិកាពំនាំទាំងចំណេះដឹងយកមកដល់កូនខ្មែរយើងដើម្បីចូលរួមអភិវឌ្ឍនេះហើយដែលជាកត្តាសំខាន់ដែលមិនមែនផ្អែកទៅលើបញ្ហាសង្គ្រាមប្រទេសណាក៏មានសង្គ្រាមដែរលើសកលលោកមិនមែនតែប្រទេសខ្មែរមួយទេយើងនិយាយពីរឿងសង្គ្រាមប៉ុន្តែបញ្ហាថាតើគោលការណ៍ទៅថ្ងៃអនាគតតើយុទ្ធសាស្ត្រវែងឆ្ងាយរបស់ប្រទេសកម្ពុជាយើងគឺយើងមើលសម្លឹងឃើញច្បាស់ថាយើងចាប់យកបរទេសជាធំគឺសម្ងៃនេះសំបីតែទៅកន្លែងណាក៏ឮសូរនិយាយភាសាបរទេសដែរទៅដល់សុកខ្សែពាក្យថាអូខេយាយក៏គាត់ចេះនិយាយដែរទាំងអស់នេះគឺបង្ហាញឲ្យឃើញថាបរទេសកំពុងតែបានចូលមកហើយជាពិសេសជប៉ុនណា
យើងកំពុងតែជជែកគ្នាថ្ងៃនេះគឺក៏ជាអាគាររបស់ជប៉ុនដែរជប៉ុនក៏បាននាំក្រុមហ៊ុនមកជាច្រើនដើម្បីមកវិនិយោគទុននៅស្រុកខ្មែរហើយក៏ពំនាំនៅវប្បធម៌យកមកដល់ប្រទេសកម្ពុជាយើងជាច្រើនហើយបងប្អូនខ្មែរយើងក៏បានមើលឃើញគំរូល្អល្អអ្វីដែលក្រុមហ៊ុនបរទេសគាត់មានយុទ្ធសាស្ត្រវែងឆ្ងាយគាត់ធ្វើឲ្យក្រុមហ៊ុនគាត់មានប្រាក់ចំណេញមានស្ថិរភាពនយោបាយខ្មែរយើងកន្លងមកយើងតែងតែបើកហើយបានបិទទៅវិញទាំងអស់នេះគឺអាស្រ័យទៅលើតើតូននឹងក្រុមហ៊ុនគូការគាត់មិនច្បាស់លាស់នោះហើយដែលត្រូវការឲ្យបរទេសមកជួយដើម្បីធ្វើយ៉ាងណាឲ្យមានការរីកចម្រើនណាទាំងអស់នេះខ្ញុំគិតថាបរទេសគឺយើងកំពុងតែត្រូវការប្រទេសដែលកំពុងតែអភិវឌ្ឍគឺចាំបាច់ត្រូវតែមានបរទេសមកជួយបានអាចរីកចម្រើនបាទសូមអរគុណចាសសូមអរគុណឥឡូវនេះយើងឈានចូលដល់វគ្គទី3ចាសវគ្គទី3នេះគឺជាវគ្គសរុបខ្លឹមសារមានរយៈពេលម្នាក់3នាទីសូមបេក្ខជនខាងគ្រប់គ្រងឡើងសរុបខ្លឹមសារគ្រប់គ្រងនៅប្រធានបទរបស់ខ្លួនចាសបាទការពិតលោកគួយវិញវ៉ាន់បន្តិចគេនិយាយពីអ្នកបន្តវិញគាត់និយាយពីរឿងការចូលមកវិនិយោគបាទអញ្ចឹងគឺថាសូមពេលដែលថ្លែងបិទហ្នឹងគឺលោកគួជុំការពារខ្លួនឯងឲ្យបានល្អបន្តិចបាទចំណែកខ្ញុំគឺខ្ញុំនៅតែគាំទ្រយ៉ាងដាច់អហង្ការបាទមិនមែនដោយឈោលលើស្មារតីជាតិនិយមទេប៉ុន្តែឈោលលើស្មារតីទំនាក់ទំនងនិយមបាទបើសិនជាមិនមែនខ្មែរគ្នាឯងទេពិបាកនឹងយល់គ្នាណាស់ហ៎ពិបាកនឹងយល់គ្នាណាស់ហើយបើលោកគូនិយាយពីក្រុមហ៊ុនជប៉ុនក៏ពិតនេះបងធីរ៉ាទៅបើកពេទ្យជប៉ុនថ្មីថ្មីទេបុគ្គលិកសិទ្ធិខ្មែរណាហើយការពិតថ្ងៃក្រោយខ្ញុំជឿថាអ្នកជំនាញនឹងទៅជំនួសជប៉ុនហ្នឹងសិទ្ធិខ្មែរទាំងអស់អត់យកជប៉ុនមកជំនួសជប៉ុនទេគ្រូណាបាទណាអញ្ចឹងគ្រូសូមយល់ផងអានឹងចំណុចមួយចំណុចទី2លោកគ្រូត្រូវគិតថាបើលោកគ្រូខ្លាចតែជាអ្នកផ្ដាល់យោបល់លោកគ្រូត្រូវគិតថាប្រសិទ្ធភាពរបស់ក្រុមហ៊ុនគឺថ្លៃដើមខ្ញុំបញ្ជាក់ម្ដងទៀតអញ្ចឹងទេបើសិនជាលោកគ្រូមើលខ្មែរមិនឃើញណាហើយលោកគ្រូបែរទៅជាមើលបរទេសមានន័យថាលោកគ្រូនឹងនាំក្រុមហ៊ុននឹងទៅស្លាប់ហើយពីព្រោះមានន័យថាក្បាលវាធំជាងខ្លួនខ្លាំងពេកវានឹងស្លាប់តាំងពីមុនកើតមកម្ល៉េះបាទបន្តមកទៀតតកតងជាមួយនឹងបញ្ហាអតចរិតនិងទម្លាប់បាទលោកគ្រូត្រូវគិតថាសំបីទៅខ្មែរដែលយល់ខ្មែរណាយល់អតចរិតខ្មែរច្បាស់លាស់យល់ពីទម្លាប់ខ្មែរច្បាស់លាស់ឡើងមកជំនួសខ្មែរនៅតែជួបការលំបាកហេហើយលោកគ្រូទៅយកបរទេសមកជំនួសយ៉ាងម៉េចណាបាទពីព្រោះលោកគ្រូត្រូវគិតថាបើសិនជាក្រុមហ៊ុនបរទេសក៏ដោយដើម្បីគ្រប់គ្រងខ្មែរបានគេឲ្យអ្នកធំធំជាជនជាតិខ្មែរដូចធនាគារ ACDA ធនាគារ ANZ បាទក្រុមហ៊ុនប្រេងឥន្ធនៈ Total ក្រុមហ៊ុនប្រេងឥន្ធនៈកៅតិចសិតតែខ្មែរហើយសិតតែមិត្តភក្តិខ្ញុំទាំងអស់បាទសិតតែមិត្តភក្តិខ្ញុំទាំងអស់ហើយបើសិនជាលោកគ្រូនៅតែមិនច្បាស់ទៀតលោកគ្រូអាចចាប់ពីស្អែកទៅទៅស្គាល់គេបានណាបាទដើម្បីឲ្យមានការយល់ឲ្យបានច្បាស់រឿងនេះអញ្ចឹងណាបាទហើយអ្វីដែលខ្ញុំចង់ថ្លែងបន្ថែមទៅទៀតគឺថាតកតងជាមួយនឹងការយល់នេះឯងបាទតកតងជាមួយនឹងការយល់នេះឯងគឺការយល់ចិត្តគ្នានេះសំខាន់ណាស់បាទលោកគ្រូយើងគិតមើលប្តីប្រពន្ធណាគ្រាន់តែការប្តីបរទេសយើងពិបាកយល់គ្នាណាបើខ្មែរខ្មែរគ្នាឯងគឺស្រួលយល់ណាអាហ្នឹងយើងនៅជាមួយគ្នាអោបមិនធូរមកថ្ងៃផងណាហើយតំងតបុគ្គលិករាប់សិបអ្នកពិបាកណាស់បាទពិបាកណាស់លោកគ្រូអញ្ចឹងហើយបានជាបរទេសគេរកខ្មែរដែលមកជំនួសបានព្រោះមិនចង់តឹងទ្រូងយើងទៀតទេហើយដល់ពេលលោកគ្រូទៅយល់អាធរតឹងទ្រូងហ្នឹងមានន័យថាប្រហែលជាការគិតហ្នឹងមិនទាន់សម័យទេហើយដល់អត់ទាន់បរិបទនៃការផ្លាស់ប្ដូរចរន្តសេដ្ឋកិច្ចក្នុងពិភពលោកទេបាទលោកគ្រូត្រូវគិតថាលោកគ្រូត្រូវមានផ្នត់គំនិតគិតមួយគេហៅ Think Global Act Local គិតជាសកលប៉ុន្តែធ្វើឲ្យជាលក្ខណៈក្នុងស្រុកអញ្ចឹងហើយបានមនុស្សឥឡូវនេះគេយកបច្ចេកវិទ្យាពីក្រៅប៉ុន្តែគេប្រើមនុស្សនៅខាងក្នុងនឹងហើយគឺជាប្រាក់ចំណេញពិតប្រាកដប៉ុន្តែបែរទៅជាលោកគ្រូទៅយកមនុស្សពីក្រៅណាហើយប្រើបច្ចេកទេសពីក្រៅទៀតមានន័យថាក្រុមហ៊ុននឹងគឺនឹងរលំហើយបាទសូមអរគុណចាសសូមអរគុណឥឡូវសូមជើញបេក្ខជនខាងបដិសេធឡើងសរុបខ្លឹមសារបដិសេធប្រធានបទរបស់ខ្លួនចាសបាទអរគុណច្រើនខ្ញុំជាចុងក្រោយខ្ញុំពិតជាមិននឹកស្មានដល់ថាគូប្រកួតរបស់ខ្ញុំបានផ្លិចនៅភាពជាអ្នកដឹកនាំបន្តវេនមិនចាំបាច់ថាប្រធានក្រុមហ៊ុនទេសូម្បីតែផ្នែកជាងអ្នកដឹកនាំជាងក៏ហៅថាអ្នកបន្តវេនបានដែរដូច្នេះខ្ញុំចង់និយាយថាយើងឃើញបរទេសសប្តាហ៍ដែលចូលមកវិនិយោគទុននៅស្រុកខ្មែរជាច្រើនគឺគាត់តែងតែនាំយកអ្នកបច្ចេកទេសមកដើម្បីបន្តវេនធ្វើម៉េចឲ្យក្រុមហ៊ុនគាត់មានសក្តានុពលឲ្យក្រុមហ៊ុនគាត់ប្រកួតប្រជែងនៅទីផ្សារបានដើម្បីផលិតផលឲ្យផលិតផលនឹងមានប្រសិទ្ធភាពហើយ
ជួយបណ្ដុះបណ្ដាលឲ្យកូនខ្មែរយើងជាច្រើនណាទាំងអស់នេះគឺជាការមួយដែលបង្ហាញឲ្យឃើញថាអ្នកបន្តវិញមិនមែនគ្រប់តែអ្នកដឹកនាំធំធំទេចាប់ផ្ដើមទៅពីប្រធានក្រុមចាប់ផ្ដើមតាពីជាងផ្នែកបច្ចេកទេសក៏ជាអ្នកបន្តវិញរបស់គាត់ដែរអញ្ចឹង culture របស់គាត់ទម្លាប់របស់គាត់គាត់ធ្លាប់ធ្វើយ៉ាងម៉េចរួមចាក់ដេឲ្យបានសម្លៀកបំពាក់ប្រមាណដើម្បីបង្ហាញយកទៅលក់នៅបរទេសគឺគាត់តែងតែអនុវត្តពួកក្រុមបរទេសរបស់គាត់ដើម្បីធ្វើយ៉ាងណាឲ្យឆ្លើយតបនៅលទ្ធផលដែលគាត់បង្ហាញឲ្យបានយើងដឹងទាំងអស់គ្នាហើយថាពេលប៉ោងដែលហោះបានមិនខ្វល់ពីពួកអីទេជនជាតិខ្មែរក៏ដោយជនជាតិបរទេសដែរប៉ុន្តែអាស្រ័យទៅលើពេលប៉ោងនោះមានខ្យល់គ្រប់គ្រាន់ក្នុងការហោះទេថាតើចំណេះដឹងនិងបច្ចេកទេសគាត់នឹងជឿនលឿនបានទាន់សម័យដោយតែបរទេសដែលគាត់មកគឺគាត់ជ្រើសរើសយកមកដើម្បីធ្វើយ៉ាងណាប្រកួតប្រជែងគឺអ្នកដែលឆ្លងទ្វីបមកគឺគាត់ធ្វើយ៉ាងណាឲ្យជំនួយរបស់គាត់បានជោគជ័យគឺអញ្ចឹងដូច្នេះគាត់អ្នកដែលបន្តវេនរបស់គាត់គឺច្បាស់មួយមួយចូលមកធ្វើការងារគឺបង្ហាញពីលទ្ធផលបង្ហាញពីគុណភាពដើម្បីធ្វើម៉េចឲ្យឆ្លើយតបនៅតម្រូវការទីផ្សារនៅកម្ពុជានៅក្នុងចំនួនរបស់គាត់ជាច្រើនគាត់តែងតែមកវិនិយោគនៅស្រុកខ្មែរយើងគឺភាគច្រើន 80% ដែលគាត់ត្រូវនាំចេញដូច្នេះហើយគាត់ទៅតែរក្សានៅម៉ូដែលនៅម៉ាកសញ្ញារបស់គាត់ធ្វើយ៉ាងម៉េចដើម្បីឲ្យមានគុណភាពល្អដូចដើមរបស់គាត់ធ្វើយ៉ាងម៉េចដើម្បីឲ្យទៅប្រកួតប្រជែងទីផ្សារបានទាំងអស់នេះគឺគាត់បានពំនាំអ្នកដែលបន្តវេនមកហើយគាត់បានចូលរួមចែករំលែកដល់កូនខ្មែរយើងយ៉ាងច្រើនខ្ញុំគិតថាកូនខ្មែរយើងបើប្រៀបធៀបគាត់ទៅរៀនសូត្រចំណេះដឹងពីខាងបរទេសដើម្បីមកបន្តវេនគឺគាត់តែងតែដឹងច្រើនជាងណាស់អ្នកបរទេសគាត់តែងតែអនុវត្តគាត់មកធ្វើការជាមួយក្រុមហ៊ុនគឺគាត់ឲ្យតម្លៃដល់បុគ្គលិកធ្វើការនៅក្នុងទាំងអស់គ្នាគឺអ្នកដែលមកធ្វើការជាមួយគាត់គឺគាត់ឲ្យតម្លៃខ្មែរយើងខ្លាំងណាស់ទាំងអស់នេះគឺបង្ហាញឲ្យឃើញថាបរទេសបានមកចូលរួមស្រុកខ្មែរយើងបានជួយដល់កម្ពុជាយ៉ាងច្រើនបាទសូមអរគុណចាអរគុណចាមិនបាច់ចាំបាច់ប្រាប់ទេគឺដឹងដងដើម្បីបង្កើនហើយនឹងបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងចាអញ្ចឹងសូមអ្នកតាពីចាចាប់ដៃគ្នាលើកឡើងអបអសាទរទិវាប្រកួតគំនិតដើម្បីពង្រីកកិត្តិបណ្ឌិតភាពជាអ្នកដឹកនាំដើម្បីមោទនភាពតអត់